What it really means to live life golden. Yeah, we're golden, baby girl, we're golden. They're about to see it shine, cause we're golden.បាទអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងនឹងត្រឡប់មកវិញជាមួយនឹងខ្ញុំបាទវិញប្រូសាជាថ្មីអញ្ចឹងគឺបន្តពីយើងបានបន្តពីយើងចូលឆ្នាំហើយគឺខ្ញុំនឹងបន្តការធ្វើរកតទៅមុខទៀតអញ្ចឹងហើយគឺហើយឥឡូវនេះគឺខ្ញុំបានផ្អល់ឲ្យអ្នកទាំងអស់គ្នាដល់លោតហើយតទៅទៅនឹងមុខរបស់យើងអូអានេះមិនមែនមាន3.2 ដល់ 3.3 ហ្នឹងហើយតែខ្ញុំកែហើយខ្ញុំដាក់ឲ្យអ្នកនរខាងដោនឡូតអញ្ចឹងគឺដំបូងគឺអ្នកនរខាងត្រូវការហ្វាល់មួយហ្នឹងដែលអ្នកនរខាងអាចដកដោនឡូតបានក្នុងក្រោមវីដេអូនេះនៅក្នុង description ហ្នឹងហើយចុច extract ទៅមកហើយចំពោះអ្នកនរខាងដែលមិនទាន់បានមិនទាន់មានហ្វាល់ហ្វាល់បាទខ្មែរនឹងទេអ្នកនរខ្ញុំអាចឆែកមើលវីដេអូខ្ញុំមុនបាទគឺនឹងឃើញរបៀបនៃការដំឡើងមាត់ហ្វូនលីងនៅក្នុង3.7ហើយអញ្ចឹងហើយគឺយើងធ្វើការដំឡើងទៅគឺអ្នកនរខ្ញុំអាចយកមុខថ្មីមុខកលាករដែលខ្ញុំបានធ្វើហ្នឹងយកទៅដាក់បានហើយអញ្ចឹងគឺមិនដងគឺយើងដំឡើងយកយើង copy នៅ CVK fashion copy CVK fashion មកហើយជាអ្នកឃើញមុខដែលខ្ញុំបានបោះហើយព្រោះថាខ្ញុំបានបោះនៅក្នុងហ្គេមពេលខ្ញុំលេងហ្គេមខ្ញុំបានបោះអឺនេះហ្នឹងហើយហ្នឹងតោះខ្ញុំចូល full download មកហើយយកផេពេលនៅក្នុងហ្នឹងហើយនេះតែប៉ុណ្ណឹងបើមិនជាអ្នកឃើញអត់តូនអត់មានហ្វាល់ពីមុនមកទេគឺវាអឺមិនទៀមទា reply ទេបើមិនជាមានវានឹង reply ចឹងហើយគឺបើសិនជាអ្នកខ្ញុំមានហើយគឺយើងមិនបាច់ធ្វើការ generate វាក៏បានដែរគឺយើង copy នៅ edit មក copy edit មកដាក់ document ដាក់នៅក្នុង document ហើយក្នុង economy អញ្ចឹងមក copy ទៅប៉ុណ្ណឹងមកនេះហ្នឹងហើយ yeah តោះមកគឺហើយយើងធ្វើការ generate វាបើសិនជាអ្នកនរគ្នាធ្លាប់មាន fileតែមកដែរផ្សាយ Witch Pro នឹងទីមុនមកគឺអ្នកអស់គ្នាមិនបាច់ចិនទេគឺខ្ញុំដឹងថាខ្ញុំធានាថាដឹងតែលេខបានហើយប៉ុន្តែបើសិនជាអត់មានទេគឺអ្នកអស់គ្នាត្រូវការចិនលេខវាទៅជួយបើក file នេះមកនេះជួយបើកមកជួយបើកអញ្ចឹងមកគឺយើងចូលទៅកាន់folder game របស់យើងនៅណាមកលោកកែមកយើងហើយបាយជារៀងញ៉ៃញ៉ៃទេគាត់ថាខ្ញុំដាក់ខ្ញុំកែមកខ្ញុំវាមានច្រើនអញ្ចឹងគឺខ្ញុំរៀបវាជាដាក់ដោដូច13ពេលអញ្ចឹងវាមានច្រើនវាផាច់ផ្សេងផ្សេងគ្នាហ្នឹងហើយយើងឈប់ full download ហ្នឹងទៅឈប់ពុកនៅវានឹងចាញ់ CVK file អញ្ចឹងតោះមកយើងឈប់ផាត់មួយទៀតឈប់ផាត់មួយទៀតតោះមកគឺវានឹងចាញ់អញ្ចឹងយើងជួយដាក់ DPC នេះសិនដែរតោះមកគឺយើងដាក់select លើ try ណាដែលយើងបានដំណើរ game ហ្នឹងចូលដូចគ្នាមកចូលដូចយើងដាក់មិញមកចូលឲ្យតោះមកយើងចូល folder download យើងដាក់ defaulty.bin ហ្នឹងហើយបន្តមកគឺយើងដាក់ node.dlc ហ្នឹងហើយហើយយើងអានឆៃវាទាំងអស់ហើយអ្នកអរគុណតើការចង់តែតាមខ្ញុំបើសិនជាហ្នឹងហើយបើ
បើសិនជាមិនចេញតែតាមខ្ញុំទេបាទវាអាចមានបញ្ហា error តិចតួចអញ្ចឹងណាហើយហ្នឹងហើយតោះមកយើង generate មកគឺ PTE patch kit first star xadb of red score តោះមកគឺយើងធ្វើការ generate stadium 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 មិនសិនជាអ្នកខ្ញុំអត់មានយើងមិនខ្វល់ទេគាត់ថាកូដៅរបស់យើងគឺយើងដាក់នៅ Cambodia Face បាយ Witch Pro ហ្នឹងទេចាយើងអានេះជា patch របស់យើង patch ខ្មែរហ្នឹងហើយ yep តោះអាវ2008ហ្នឹងតោះអាពួកអានេះយើងមិនបាច់ចឹងតែវាក៏បានដែរព្រោះថានេះខ្ញុំដាក់ក្រៅទេហ្នឹងហើយប៉ុណ្្នឹងបាច់ generate វាក៏បានដែរព្រោះខ្ញុំអត់ចង់បានព្រោះមកយើង generate Cambodia Face ហ្នឹងមកដាក់នៅខាងក្រោមគេតែម្ដងហ្នឹងហើយដាក់ខាងក្រោមគេហ្នឹងទៅមកយើង generate វាមកតែប៉ុណ្្នឹងគឺហ្នឹងឲ្យលេងបានហើយជួយខ្ញុំមកទៅបើកគេមកអស់គ្នាមកអូខេខ្ញុំដូចជាចង់ផ្លេចឲ្យដែរព្រោះថាខ្ញុំធ្វើហើយតាំងពីមុនចូលឆ្នាំហ្នឹងខ្ញុំអត់បាននេះអញ្ចឹងគឺខ្ញុំអត់បានបោះហោះវិញយូរទៀតរង់ចង់ដាក់កាសចាញ់មកហើយចឹងយើងទៅមើលមុខកលាករទាំងអស់គ្នាមកអេស៊ីខេមរៀតាមជាខ្ញុំមកធ្វើមិនថាខ្ញុំធ្វើថ្មីទេគឺខ្ញុំកែមុខចាស់ចាស់កែមុខកែសុភេងចាន់វឌ្ឍនាការនឹងអំត្រីរត់មួយទៀតអំត្រីរត់ហើយនៅឯក្នុងបរវិហ្នឹងហើយអញ្ចឹងគឺមកកែវសុភ័យថ្មីនេះគឺខ្ញុំធ្វើរៀងយូរដែរធ្វើខ្ញុំកណៃពេលរៀងយូរបន្តិចក្នុងការកែវថាមកគាត់ប្របាក់កែមិនតិចព្រោះថាវាខ្ញុំប្របាក់រោរូបថតរបស់គាត់ណាព្រោះរូបថតគាត់វាច្រើនគាត់ថតលក្ខណៈទៀងហើយសើចអីចឹងខ្ញុំនិយាយទៅព្រោះថាយើងពុំមានចឹងទេគឺយើងដាក់មកវារៀងស្រួលបន្តិចហ្នឹងហើយហ្នឹងហើយនឹងគឺជាមុខកែវសុភេងចូលទៅមើលមកហើយយើងធ្វើការតេសចូលទៅប្រកួតអឺ
ើងធ្វើការធ្វើការប្រកួតជាលក្ខណៈមិត្តភាពចឹងទៅនិយាយទៅតាក់តងជាមួយនឹងការធ្វើមុខហ្នឹងវាអឺខ្ញុំក៏ចង់ធ្វើអា2018ដែរប៉ុន្តែថាខ្ញុំអត់តន់ផាច់បានអឺអត់អាយ៉ាដាក់ខ្មែរបាក់ខ្មែរខ្ញុំអត់តន់ផាច់ផាច់វាបានអញ្ចឹងឯងគឺយើងអត់តន់ធ្វើទេប៉ុន្តែគឺខ្ញុំគិតថាប្រជាអ្នកអរគ្នានៅលេងប៉ៃ2017ច្រើនទេខ្ញុំជឿថាអញ្ចឹងប៉ុន្តែភាគតិចណាស់ដែលលេងប៉ៃ2018ព្រោះថាប៉ៃ2018វាទីងក្រាហ្វិកខ្លាំងហើយកុំទៅមកគឺអាចលេងបានអញ្ចឹងភាគច្រើនគឺនៅខ្មែរយើងគឺនិយាយរួមថាដូចឲ្យកុំព្យូទ័រខ្លាំងខ្លាំងដែលអាចលេងប៉ៃ2018បានគឺវាមានតិចណាស់អញ្ចឹងហើយគឺយើងធ្វើសម្រាប់អ្នកដែលគាត់ដែលមានកុំព្យូទ័រខ្សោយខ្សោយទាបទាបអញ្ចឹងគាត់គឺគាត់អាចលេងបានដូចគ្នាដែលយើងលេងក្រុមកម្ពុជាយើងបានដូចគ្នាអញ្ចឹងយើងធ្វើការភីកអោតតែម្ដងទេHome to both AC Milan and Internazionale and the venue for the 2016 Champions League final. I'm Peter Drury and it's my chance to say that it is an absolute delight to have Jim Beglin beside me. Hi Peter, always good to work with you. I'm really looking forward to this now.There's the whistle, and here we go. Aimed long and direct. This is promising. Aimed in towards the centre. Just couldn't quite turn it in. Iran didn't really deal with the wide play. It was a lovely dribble down the flank, but really they've got to double up to try and stop that. And I think with the attempted goal too, they were a little fortunate. Well, that should set them on their way and get into a nice rhythm. The early signs are very encouraging now. នៃស្ថិរតចំពោះរត់សេវីសាចន្ទាប៊ីនប្រាក់មនីអាដាមចានវតនាការមកចានវតនាការមកដល់បៃស្លុយនេះនឹងឯកែវសុខភេងមកអូណែកែវសុខភេងមើលហើយអូខេអញ្ចឹងអរគុណអ្នកអរគុណដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងហើយគឺខ្ញុំសង្ឃឹមថាជួបគ្នានៅមុខកលាករក្រោយទៀតហើយអឺមួយទៀតខ្ញុំសូមសំណងពរអ្នកអរគុណបើសិនជាអ្នកអរគុណមានពេលវេលាច្រើនអញ្ចឹងអាចបើសិនជាអាចជួយខ្ញុំជួយ search រកមុខកលាករណាដែលគាត់មានមុខមកចំចំមុខអញ្ចឹងដូចថាខ្ញុំអង្គុយអញ្ចឹងគឺខ្ញុំគឺមុខកលាករមកចំមុខអញ្ចឹងគឺបើសិនជាអាចសើចបានជួយផ្ញើតាម Facebook ឲ្យខ្ញុំតិចមកបើសិនជារកឃើញ
រកឃើញមកកលាកងក៏តែខ្ញុំចង់បាននៅរឿង HD បន្តិចព្រោះថាបើសិនវាយើងព្រីព្រោះយើងធ្វើការដែរហើយបើសិនមានពេលអាចជួយខ្ញុំបន្តិចបានព្រោះថាខ្ញុំនិយាយទៅរឿងរកខ្ញុំរកដូចខ្ញុំមិនសូវមានពេលរកប្រហែលដែរចា៎ហ្នឹងហើយអូខេអញ្ចឹងអរគុណបាយបាយ